ខ្ញុំបានឈ្មោះពៅឈៀនជាប្រធានគម្រោងសមត្ថភាពជនពិការសតិបញ្ញារបស់អង្គការកណាបាត់ដបងកម្មវិធីនេះជាកម្មវិធីមួយក្នុងចំណោមកម្មវិធីជាច្រើនរបស់អង្គការកណាបាត់ដបងនៃគម្រោងសមត្ថភាពជនពិការដែលផ្ដោតសំខាន់ទៅលើក្មេងពិការសតិបញ្ញាគម្រោងនេះយើងមានគោលបំណងសំខាន់សំខាន់ចំនួន4នៅពេលដែលយើងប្ររពធ្វើឡើងនៅសហគមន៍គោលបំណងទី1គឺយើងចង់បង្ហាញអំពីបញ្ហាតម្រូវការព្រមទាំងសមត្ថភាពរបស់បងប្អូនជនពិការនៅក្នុងសហគមន៍គោលបំណងទី2គឺយើងចង់បង្ហាញអំពីសិទ្ធិក៏ដូចជាគោលការណ៍មួយចំនួនសំខាន់ៗក្នុងការជួយសម្របសម្រួលឲ្យបងប្អូនជនពិការទទួលបាននូវសិទ្ធិដ៏ពេញលេញរបស់ពួកគាត់ហើយគោលបំណងទី3គឺដើម្បីផ្តល់ឱកាសឲ្យបងប្អូនជនពិការជាពិសេសកុមារពិការសតិបញ្ញាមានឱកាសជួបជុំជាមួយនឹងវិជ្ជាជីវៈជាមួយនឹងមេភូមិជាមួយនឹងមេឃុំព្រមទាំងជាមួយនឹងមន្ត្រីដែលពាក់ព័ន្ធផ្សេងៗទៀតហើយគោលបំណងទី4គឺយើងចង់កាត់បន្ថយឬក៏ជួយជំរុញការគាំទ្រនិងការដាក់បញ្ចូលបញ្ហានិងតម្រូវការរបស់បងប្អូនជនពិការសតិបញ្ញាទៅក្នុងផែនការអភិវឌ្ឍនានាស្របទៅនឹងគោលការណ៍របស់រាជរដ្ឋាភិបាលដែលជំរុញនឹងការដាក់បញ្ចូលបញ្ហានិងតម្រូវការរបស់បងប្អូនជនពិការទៅក្នុងផែនការអភិវឌ្ឍនៅថ្នាក់មូលដ្ឋានកម្មវិធីនេះគឺយើងប្រារព្ធធ្វើឡើងជារៀងរាល់2ដងក្នុងមួយឆ្នាំដែលយើងចាប់ផ្ដើមធ្វើតាំងពីឆ្នាំ2014មកដល់បច្ចុប្បន្ននេះហើយកម្មវិធីនេះមានអ្នកចូលរួមប្រមាណ232នាក់ដែលមកទាំង19ភូមិ3ឃុំឃុំចោឃុំបពេលនិងឃុំចាញ់រួមក្នុងស្រុកបរបោខេត្តកំពង់ឆ្នាំងចូលរួមជនពិការប្រមាណ52នាក់មានឪពុកម្ដាយរបស់អ្នកពិការប្រមាណ33នាក់និងអាជ្ញាធរមូលដ្ឋាន12នាក់ព្រមទាំងប្រជាពលរដ្ឋនៅក្នុងសហគមន៍ដែលយើងធ្វើឡើងក្នុងគោលដងលើកកម្ពស់នឹងការផ្សព្វផ្សាយពិសិដ្ឋរបស់ជនពិការនៅក្នុងមូលដ្ឋានអញ្ចឹងពេលដែលយើងរៀបចំកម្មវិធីនេះយើងមានការសម្ដែងរបស់កុមារពិការសតិបញ្ញាដែលជាការសម្ដែងនេះគឺយើងចង់ឲ្យឃើញស្អីខ្លះដែលជាបញ្ហារបស់ពួកគាត់ស្អីខ្លះដែលជាតម្រូវការរបស់ពួកគាត់ហើយសៅទៀតក៏យើងចង់បង្ហាញពីសមត្ថភាពពួកគាត់បើសិនជាសង្គមឬក៏អង្គការឬក៏អាជ្ញាធរមូលដ្ឋាននឹងបានជួយសម្របសម្រួលដល់គាត់តើគាត់អាចធ្វើអីបានអញ្ចឹងកម្មវិធីនេះគឺពួកគាត់ឆ្លងកាត់ការវឹកហាត់ពីមួយខែទៅកន្លះខែដើម្បីពួកគាត់អាចរៀបចំសម្ដែងបានប៉ុណ្ណេះប៉ុន្តែពួកគាត់មិនមែនន័យថាគាត់ជាពិការសតិបញ្ញាថ្មីដែលមិនទាន់បានទទួលសេវាពីយើងទេមានន័យថាពួកគាត់ទទួលសេវាពីយើងតាំងពីឆ្នាំ2012មកដល់បច្ចុប្បន្នអញ្ចឹងមានន័យថាយើងចំណាយពេលច្រើនក្នុងការដឹកនាំសម្ដែងក្នុងការជួយពយល់ដល់ក្មេងពិការសតិបញ្ញាព្រោះយើងចង់បង្ហាញពីសមត្ថភាពពួកគាត់គោលបំណងឬក៏ជាការសង្ឃឹមរបស់ពួកយើងនៅរៀងរៀបចំថ្ងៃនេះមានន័យថាទាំងអ្នកចូលរួមទាំងអ្នកពិការនោះគឺគាត់ចាប់ផ្ដើមយល់ពីអ្វីដែលជាសិទ្ធិរបស់គាត់អញ្ចឹងមានន័យថាគឺពេលដែលគាត់យល់ពីសិទ្ធិពេលគាត់យកពីតម្រូវការផងគាត់ទៅថ្ងៃក្រោយគឺគាត់អាចចូលរួមបានការងារយ៉ាងពេញលេញជាមួយនឹងក្រុមគ្រួសារក៏ដូចជាសហគមន៍